បាទហើយនៅស្ទីលនេះយើងឃើញថាក្រុមនិស្សិតគេហៅថានិស្សិតផ្នែកសង្ខារនិស្សិតអត់ប្រាំពីរណាឥឡូវគាត់បានដាក់ញ៉ាំនៅក្នុងក្រុមណាឯណាពួកយើងដឹងថាញ៉ាំនៅមុខយើងឥឡូវនេះគាត់បន្តមកដាក់ញ៉ាំនៅផ្នែកគណៈបកដំណាក់បកពួកជាទៀតថាគាត់បានដោយស្ដាយថ្មីនឹងមិនដោយស្ដាយថ្មីគឺគាត់ផ្នែកទៅជាពាក់អាវគណៈបណ្ឌិតសុខជាតិកាន់គណៈបណ្ឌិតសុខជាតិបន្តវ៉ានៅមុខគណៈបណ្ឌិតសុខជាតិទៀតដោយលើកឡើងថាគាត់នៅដូរដូរនេះគឺថាដូរឲ្យដូរដូរផ្នែកជាដូរស្រីឲ្យលោកខ្ញុំសង្ឃាថាជាជាគណៈបណ្ឌិតសុខជាតិហើយបងប្អូនគួរឆ្លងបងអ្វីដែលគួរឆ្លងវាយវាបានហើយបាញ់យើងរឿងជាធំធំគាត់សុខសบายយើងទៅជាធំធំគាត់មិនដោះស្រាយគាត់មានតែដោះស្រាយតែជារឿងបញ្ហាគាត់មានតែដៃជាមិនមែនជាការបង្កគាត់បែរជាឡងមកយ៉ាងមិនចេះសំតាមតាមទិដ្ឋភាពទៅនៅក្នុងចូលទៅគាត់ទៅកម្ពុជាកម្ពុជាបាទកូនជាយោតាមតាមមកតាមប្រយគឺអត់ចែកខ្ញុំអត់ចែកហ្មងអូតាញ៉ាសកលជាតិថ្ងៃណាលោកអើយខ្ញុំមកតាមមកជួយអូយដល់តែអូយបងរាជជាតិអលីអូយ៉ាប់ហើយឲ្យដូរដូរដូរឯងអើមិនកាន់មេត្រូដើមមកអាស្គមនឹងខ្ញុំស្គាល់ច្បាស់វាទៅប្រជុំមួយខ្ញុំនេះខ្ញុំចាត់ធ្វើរយមបាទណាត់ទៅមកណាត់ធ្វើទៅណាយើងមកខកទៅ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